ណាត់ខ្លាំងណាស់អគិភ័យបានលេបត្របាក់ផ្ទះប្រជាពលរដ្ឋកណ្ដាលទីក្រុងភ្នំពេញអស់7ល្វែងដុកទ័រ K ថៃសម្រាប់លោកអ្នកថិតថេរជានិរន្តរ៍សិប្បកម្មរ៉ារីរសជាតិដើមនៃប្រជាជនខ្មែរ Bigland ក្រុមហ៊ុនលក់ជួលសហការវិនិយោគអចលនទ្រព្យលំដាប់សេដ្ឋីកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2020ម្សិលមិញនេះអគិភ័យបានឆាបឆេះខ្ទេចខ្ទីគ្មានសល់ផ្ទះប្រជាពលរដ្ឋកណ្ដាលទីក្រុងភ្នំពេញអស់7ល្វែងនៅវេលាម៉ោង4និង15នាទីរសៀលនៅចំណុចក្បែរសាលាអង្គឯងតាមបណ្ដោយផ្លូវលេខ300ស្ថិតក្នុងក្រុម54ភូមិ5សង្កាត់បឹងកញ្កង2ខណ្ឌបឹងកញ្កងផ្ទះដែលទទួលរងការឆាបឆេះទាំងស្រុងជាប្រភេទផ្ទះថ្មក្រោមឈើលើទំហំ4ម៉ែត្រគុណនឹង14ម៉ែត្រចំនួន7ល្វែងស្មើនឹង15បន្ទប់មានម្ចាស់ឈ្មោះណៃណនភេទស្រីអាយុ49ឆ្នាំមុខរបរលក់សាច់ជ្រូកមានលំនៅក្នុងភូមិសង្កាត់កាត់ហេតខាងលើយោងតាមរបាយការណ៍របស់អធិការដ្ឋាននគរបាលខណ្ឌបឹងកញ្កងបានបញ្ជាក់ថាក្នុងរង្វង់នៃប្រតិបត្តិការនេះកម្លាំងសមត្ថកិច្ចបានប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យសរុបចំនួន29គ្រឿងរួមមានរថយន្តពន្លត់អគ្គិភ័យរបស់ការិយាល័យអគ្គិភ័យចំនួន20គ្រឿងប្រើប្រាស់ទឹកអស់ចំនួន20ឡានស្មើនឹង80ម៉ែត្រគូបរថយន្តពន្លត់អគ្គិភ័យជំនួយរបស់ក្រសួងមហាផ្ទៃចំនួន4គ្រឿងប្រើប្រាស់អស់4ឡានស្មើនឹង16ម៉ែត្រគូបរថយន្តពន្លត់អគ្គិភ័យជំនួយរបស់ក្រុមហ៊ុន OCIC ទីក្រុងជ្រោយចង្វាចំនួន2គ្រឿងបានប្រើប្រាស់ទឹកអស់ចំនួន2ឡានស្មើនឹង8ម៉ែត្រគូបរថយន្តពន្លត់អគ្គិភ័យជំនួយរបស់ក្រុមហ៊ុន OCIC ទីក្រុងកោះពេជ្រចំនួន2គ្រឿងបានប្រើប្រាស់ទឹកអស់ចំនួន2ឡានស្មើនឹង8ម៉ែត្រគូបរថយន្តពន្លត់អគ្គិភ័យជំនួយរបស់ក្រុមហ៊ុនស្រាបៀកម្ពុជាចំនួន1គ្រឿងប្រើប្រាស់ទឹកអស់ចំនួន1ឡានស្មើនឹង6ម៉ែត្រគូបប្រតិបត្តិការពន្លត់អគ្គិភ័យខាងលើនេះបានបញ្ចប់ទាំងស្រុងនៅវេលាម៉ោង5និង15នាទីល្ងាចថ្ងៃដដែលនាងខ្ញុំសុភាដាណេតពីសារព័ត៌មានដើមដងញូស